ដោយទទួលបានការណែនាំពីអាដាមពេញពូនីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនអាដាមសេនស៊ីហូតរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូននិងជាប្រធានគណៈកម្មាធិការប្រយុទ្ធនឹងជំងឺអេដស៍និងគ្រឿងញៀនក្នុងវិស័យសាធារណការនិងដឹកជញ្ជូនអមដំណើរដល់អាដាមម៉ាស៊ុនហួតនិងអាដាមប៉ាទ្រីប៉ាស្តានអនុរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនសហការជាមួយអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដស៍អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកនិងអង្គការមូលនិធិថែទាំសុខភាពអ្នកជំងឺអេដស៍ AHF បានចុះអប់រំផ្សព្វផ្សាយស្តីពីការទប់ស្កាត់ការរីករាលដាលមេរោគអេដស៍និងជំងឺអេដស៍ផលប៉ះពាល់នៃការប្រើប្រាស់គ្រឿងញៀនឧបករណ៍អេឡិចត្រូនិកនិងសារធាតុគីមីសម្រាប់ជក់និងស៊ីសានៅមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តកំពង់ធំនិងខេត្តព្រះវិហារថ្ងៃទី4ខែមិថុនាឆ្នាំ2026គោលបំណងនៃការចុះផ្សព្វផ្សាយនេះគឺធ្វើឡើងដើម្បីជាការក្រើនរំលឹកដល់មន្ត្រីរាជការបុគ្គលិកនិងកម្មករនិងអ្នកបើកបររថយន្តនៃខេត្តនីមួយៗក្នុងការចូលរួមការពារទប់ស្កាត់ការចម្លងមេរោគអេដស៍និងជំងឺអេដស៍ជៀសផុតពីការប្រើប្រាស់គ្រឿងញៀននិងជាការពញ្ញាក់ស្មារតីឲ្យមានការប្រុងប្រយ័ត្នបានខ្ពស់ចំពោះការធ្វើដំណើរទៅគ្រប់ទីកន្លែងមានស្មារតីទទួលខុសត្រូវរក្សាសុខសុវត្ថិភាពជាចំណែកក្នុងការចូលរួមកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ទាំងអស់គ្នាអាដាមរដ្ឋលេខាធិការបានថ្លែងអំណរគុណនឹងបាននាំនៅប្រសាសន៍ផ្ដាំផ្ញើសួរសុខទុក្ខពីអាដាមរដ្ឋមន្ត្រីពេញពូនីជូនដល់ថ្នាក់ដឹកនាំមន្ត្រីរាជការបុគ្គលិកនិងកម្មករនៅតាមមន្ទីរនីមួយៗដែលតែងតែខិតខំយកចិត្តទុកដាក់ក្នុងការបំពេញកិច្ចការងារអាដាមរដ្ឋលេខាធិការបានអំពាវនាវសូមឲ្យមានការចូលរួមគោរពអនុវត្តទាំងអស់គ្នាគឺត្រូវជៀសឲ្យឆ្ងាយពីគ្រឿងញៀនចូលរួមការពារទប់ស្កាត់ការចម្លងមេរោគអេដស៍និងជំងឺអេដស៍និងត្រូវគោរពច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកគ្រប់គ្នាអាដាមបានមានប្រសាសន៍ជម្រាបជូនថាដោយនីតិកាលមុនដែរសម្រាប់នីតិកាលទី7នៃរដ្ឋសភានេះរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំប្រកបដោយភាពឆ្លៀសវៃប៉ិនប្រសប់និងធម៌ពលរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបន្តយកចិត្តទុកដាក់ការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់គឺជាអាទិភាពដ៏សំខាន់របស់ខ្លួនហើយរាជរដ្ឋាភិបាលក៏បានប្រកាសដាក់ចេញនៅបទបញ្ជាវិធានការស្តីពីយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់នៅតាមក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិដ៏ម៉ឺងម៉ាត់ដែលឡាយតាក់ទងទៅនឹងបញ្ហាមេរោគអេដស៍និងជំងឺអេដស៍អាដាមសេនស៊ីហូតបានមានប្រសាសន៍បញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជានិងអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដស៍ក៏បានខិតខំប្រឹងប្រែងយ៉ាងខ្លាំងក្នុងការប្រយុទ្ធនឹងការរីករាលដាលមេរោគអេដស៍និងជំងឺអេដស៍ដែលបានឆ្លើយតបទៅនឹងយុទ្ធសាស្ត្របញ្ចកោណហើយក៏បានគាំទ្រទៅនឹងផែនការយុទ្ធសាស្ត្រជាតិទូលំទូលាយនិងពហុវិស័យដែលឡែកក្រសួងសាធារណការនិងដឹកជញ្ជូនបានបង្កើតនៅផែនការប្រតិបត្តិសកម្មភាពការងារដោយមានការផ្ដល់ផ្នែកបច្ចេកទេសពីអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដស៍ក្នុងការផ្ដល់ចំណេះដឹងដល់ក្រុមការងារអេដស៍ថ្នាក់ក្រោមជាតិឲ្យមានសមត្ថភាពនិងបំណិនក្នុងការចូលរួមអប់រំផ្សព្វផ្សាយទប់ស្កាត់ការរីករាលដាលមេរោគអេដស៍និងជំងឺអេដស៍និងគ្រឿងញៀនព្រមទាំងសុវត្ថិភាពចរាចរណ៍ផ្លូវគោកយ៉ាងសកម្មតាមរយៈវិស័យសាធារណការនិងដឹកជញ្ជូនបន្ទាប់ពីអង្គពិធីបានតាមដានស្វែងយល់ពីការធ្វើបទបង្ហាញស្តីពីចំណេះដឹងមេរោគអេដស៍និងជំងឺអេដស៍និងគ្រឿងញៀនរួមមានការបញ្ជ្រាបការបង្ការផលប៉ះពាល់និងដំណោះស្រាយពីបញ្ហាប្រឈមពីវាគ្មិនអាដាមសេនស៊ីហូតបានចូលរួមមតិយោបល់បូកសរុបលទ្ធផលនិងធ្វើការសំណូមពរក៏ដូចជាមានមតិផ្ដាំផ្ញើជូនមន្ត្រីរាជការនិងមន្ត្រីជាប់កិច្ចសន្យាមន្ទីរទាំងអស់សូមជៀសឲ្យឆ្ងាយពីគ្រឿងញៀនការពារខ្លួនជៀសឲ្យផុតពីមេរោគអេដស៍និងជំងឺអេដស៍ចូលរួមគោរពច្បាប់ចរាចរណ៍ពេលធ្វើដំណើរនិងការបំពេញតួនាទីការងាររបស់ខ្លួនឲ្យបានខ្ជាប់ខ្ជួនដើម្បីគ្រួសារជាតិនិងសង្គមរបស់យើង